សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះពេកស្រអែមព្រះវិហារសូមធ្វើការបង្ហាញជូនចម្លាក់ដ៏ប្រណិតតំណាងព្រះបាទជ័យវរ្ម័នទី7ព្រះមហាវីរក្សត្រខ្មែរនាសម័យអង្គរដ៏រុងរឿងចម្លាក់នេះជាទម្រង់កាយវិការឆោជាឈុតព្រះអង្គកាន់ពាក់និងខែលគឺជាតំណាងឲ្យទ្រង់ចេញធ្វើចម្បាំងដែលទ្រង់មើលទៅគឺពោពេញដោយអំណាចពោពេញទៅដោយកម្លាំងនិងភាពខ្លាំងក្លាជាពិសេសគឺព្រះភ័ក្ត្ររបស់ព្រះអង្គគឺឆ្លាក់ដោយជាងរដ្ឋាផ្ទាល់ជាទម្រង់ព្រះភ័ក្ត្របែបឆោដែលជាងគាត់បានឆ្លាក់មកយ៉ាងរស់រវើកមើលទៅហាក់ដូចជាមានព្រលឹងដូចមនុស្សពិតៗយើងខ្ញុំសូមបញ្ជាក់ថាការឆ្លាក់មុខព្រះភ័ក្ត្ររបស់ព្រះអង្គនេះគឺយកលំនាំឬទម្រង់តាមចម្លាក់ថ្មពីបុរាណតែដោយសារតែទម្រង់បែបឆោដូច្នេះហើយមានលក្ខណៈខុសពីចម្លាក់ទ្រង់សមាធិនិងខុសពីទម្រង់បិទភ្នែកខុសឆ្គងយ៉ាងណាយើងខ្ញុំសូមទទួលយកការកែតម្រូវឡើងវិញដោយក្តីគោរពនិងស្រឡាញ់និងចង់ឲ្យកូនខ្មែរគ្រប់រូបបានស្គាល់នៅចម្លាក់ទោលរបស់ព្រះបាទជ័យវរ្ម័នទី7យើងខ្ញុំនឹងព្យាយាមកែច្នៃនិងចេញម៉ូដទម្រង់ថ្មីៗឲ្យត្រឹមត្រូវតាមរចនាបថខ្មែរជាបន្តទៀតគាំទ្រស្នាដៃគុនខ្មែរជាមួយពេកស្រអែមព្រះវិហារសូមបងប្អូនជួយ share ម្នាក់មួយសូមអរគុណ